សូមជំរាបសួរបងប្អូនប្រជាចង្ងាយហើយឥឡូវហ្នឹងខ្ញុំបានធ្វើដំណើរទៅទៅញ៉ាំកោជួនម៉ាប់នៅរោងម៉ាស៊ីនចាហើយខ្ញុំទៅនេះដោយសារជើងខ្ញុំត្រូវទៅនេះកំងកោ20កូនបេផងតែមិញគាត់បានជួនថវិកាឲ្យខ្ញុំធ្វើអំណោយឲ្យខ្ញុំបានកំងកោគាត់នៅរោងម៉ាស៊ីនតាមប្រសាសន៍ហើយនិងតាមសំណពើម្ចាស់អំណោយចាហើយនេះគឺជាទឹកដីត្បូងឃ្មុំខេត្តត្បូងឃ្មុំហើយភូមិទួលធាជើងបងប្អូនចាផ្លូវដែលខ្ញុំកំពុងធ្វើដំណើរនេះចាហើយឈ្មោះទៅមុខហ្នឹងនៅផ្សារខ្នងរតឹងខាងខេត្តត្បូងឃ្មុំហើយតាំងពីថ្ងៃដែលខ្ញុំបានសួរនាំរឿងតម្លៃអង្គរមកឃើញថាខ្ញុំមិនទាន់បានយើងអង្គរកន្លែងគាត់ម្ដងទេហើយទៅថ្ងៃនេះហើយដោយសារអ្នកមីងគាត់មានសំណុំពរឲ្យខ្ញុំទិញនៅរោងសិនខ្ញុំក៏មកទិញនៅរោងសិនចាហើយអញ្ចឹងក៏មុនឃើញមានឆាត់ពីរទុកនៅខាងមុខបែបជាចិត្តដល់ហើយបងប្អូននៅខាងខ្ញុំគាត់មានលក់កូនឈើអីស្រួលដែរចាកូនឈើធំធំហើយជកងធំចកេះមានស្រែកស្រែកគាត់បន្តលក់នៅខាងខ្ញុំអត់បាក់ឯងកូនស្លាកូនដូងជីតាមផ្លូវយើងឃើញហើយនេះកន្លែងគាត់លក់បងប្អូនណាអូឃើញឆាប់ដួលហើយចាយើងខ្ញុំអាប់ខ្ញុំយកអង្គរថ្ងៃនេះខ្ញុំយកតម្លៃអង្គរ30ដុល្លារទុនអង្គរ3រឹងហ៎យកកាមលីសឯគាត់ការមឌូលនេះនេះកាមឌូលកាមឌូលអេមិញបងនិយាយថាមលីសមលីសឲ្យមួយណាមលីសមិញមលីសនោះនៅក្រមកប៉ុន្តែអត់អីស្រីស្រីថ្មីទាំងអស់អាការខ្ញៃនោះគឺថ្មីអាការមឌូលនេះគឺថ្មីតានេះអានេះក៏ស្រីចាស់អនុញ្ញាតអមស្រីចាស់ដែរដួលថ្មីចាញ៉ាំងការខ្ញែបេក្រហមនេះក៏ថ្មីដែរហើយបើតាមបងស្រុកនោះមិញនិយាយមិញអឺនេះ3កណាត់ទេនោះនេះ3កណាត់ចាការរំដួលនេះការខ្ញៃក៏បានដែរអានេះការខ្ញៃចា120000ចាប៉ុន្តែស្រីចាស់ស្រីថ្មីស្រីថ្មីនេះស្រីចាស់នេះអូការខ្ញៃស្រីថ្មីចាយកការខ្ញៃស្រីថ្មីចឹងមានស្រីចាស់ហើយនឹងស្រីថ្មីចឹងហ៎ចាឥឡូវបងយកស្រីថ្មីចាចាមិញបងឲ្យនិយាយថាស្រីចាស់បងចង់យកនោះឥឡូវបើមានការខ្ញៃស្រីថ្មីបងយកការខ្ញៃចានេះនេះសាច់កោវាអត់អីអឺខ្ញុំឲ្យដាំសាឲ្យបើយ៉ាងណាយ៉ាងណាមិត្តភក្តិខ្ញុំវាជំរាបប្រាប់ខ្ញុំហីអាអាម៉ាប់ថាខ្ញុំទិញជូនអាម៉ាប់អានេះការខ្ញៃនោះហ៎ចាការខ្ញៃបាយតុនហើយបងឯងរោងសិននេះបងអឺល្អនឹងកោបងមើលអូនហត់មើលកោបងរោងសិននោះស្រកហ្នឹងថ្មីមែនថ្មីនេះកោបតាអូនហើយនេះឲ្យឃើញថាសាច់កោនេះឲ្យស្អាតមែនតើហើយថ្មីអញ្ចឹងហើយនៅខាងស្រុកខ្មែរយើងតម្លៃវាត្រឹមតែ30ដុល្លារស្មើនឹង120000បងប្អូនចាអង្គរនេះអង្គរឲ្យការខ្ញៃចាចាមើលសាច់កោវាស្អាតមែនល្អហើយមើលទៅវាស្អិតជាប់ដៃហ្មងវាអង្គរស្អិតជាប់ដៃចាអង្គរគាត់ល្អបងកិនឲ្យផ្ទាល់រូងសិនខ្លួនឯងផ្ទាល់បងណោះចាចាថ្ងៃហើយ120000អញ្ចឹងឲ្យបងជួយប្រាប់បងប្អូនយល់ឲ្យបានដឹងបន្ថែមមិញមានផ្កាខ្ញៃមានផ្កាខ្ញៃមានការំដួលការំដួលចាហើយមាននាងអមមាននាងអមអាហ្នឹងសិតតម្លៃដែរ120000បងហ៎អាហ្នឹងខុសគ្នាការរំដួលហើយនឹងការខ្ញៃហ្នឹងអាហ្នឹង120000ស្រីថ្មីចាចាហើយអានេះប្រភេទស្រីចាស់នាងអមហើយនឹងការខ្ញៃអាបេពណ៌យ៉ាងនោះអាហ្នឹង125000អញ្ចឹងវិញស្រីចាស់ថ្លៃជាងស្រីថ្មីមែនស្រីចាស់ថ្លៃជាងអូអញ្ចឹងវិញខ្ញុំស្មានស្រីថ្មីព្រោះអីខ្ញុំចូលចិត្តស្រីថ្មីហ៎បងដាំទៅវាឈ្ងុយវាខ្លះណាអាហ្នឹងស្រីចាស់ដែរអាហ្នឹងញឹកថ្លៃទៀត
ចាហ្នឹងមកបើ310,000 410,000ទៅ510,000នេះបងសាញ់120,000បងរាប់បន្ថែមមកបងខ្ញុំចង់ដឹងអាតម្លៃ120,000ហ្នឹងវាមាន2មុខមិញអញ្ចឹងបងចាចាមានតែ2មុខទេចាចាចាបើគុំដាក់អត់ទេបងបើកហើយបើកហើយនេះលឹមបងដាក ជំរាបសួរបងប្អូនពីចម្ងាយចាឥឡូវនេះខ្ញុំកំពុងធ្វើដំណើរមិត្តភក្តិខ្ញុំដែលគាត់កំពុងលក់ទឹកអំពៅប៉ុន្តែអត់ដឹងលក់ដល់ណាព្រោះអីមុនហ្នឹងខ្ញុំបានទៅដល់ផ្ទះគាត់អត់ឃើញចាមិញខលទៅគាត់គាត់អត់លើកបែបជាអត់មានសេវាបងប្អូនហើយឥឡូវទៅសាកមើលទៅដើរចង់ឲ្យចាព្រោះអីទៅដល់ផ្ទះក៏អត់ឃើញដែរហើយអង្គរនេះខ្ញុំទិញដាក់ក្នុងតាមឡានហើយឲ្យនៅនេះគេហៅវាសេ100បងប្អូនចាគេច្រើនណោមកូនចៅគេមកដើរលេងនៅតាមវាស្រែហ្នឹងពេលល្ងាចឡើងហើយគេដើរហាត់ប្រាណនៅលើតាមដងផ្លូវហ្នឹងចា៎ហើយមនុស្សជុំអញ្ចឹងបើជិះគាត់មកលក់តាំងទៅហ្នឹងហ្នឹងបងប្អូនហើយអញ្ចឹងលោកគ្រូអើយខលទៅទៀតមើលតើគាត់លើកអត់ពួកអីខ្សោយសេវាខាងបន់នេះហើយមួយទៀតខ្ញុំក៏សូមទោសបងប្អូនពុកម៉ែអ៊ំពុកមីងដែរពេលខ្លះខលមកខ្ញុំអីចឹងអត់បានលើកដោយសារខាងនៅស្រុកខ្មែរយើងអត់សូវមានសេវាទេមានដោយកន្លែងចាអញ្ចឹងវាហាងផុតផោយហើយនេះទេសភាពនេះស្អាតស្រស់ត្រកាលមែនទែនចាសម្រាប់បងប្អូនចង់មករស់នៅស្រុកខ្មែរដែលមានវាលស្រែច្រើនហើយមានកន្លែងដើរហាត់ប្រាណគឺទីតាំងវាស្រែ100ហ្នឹងល្អមែនតើចាប៉ុន្តែនៅដោយសារតែខាងនេះវាស្រែច្រើនប៉ុន្តែវាឆ្ងាយពីភូមិខ្ញុំធ្លាប់រស់នៅអូទេអត់លើកគេខ្សោយសេវាយេពីណាគេនេះដូចដើរពីចងាយដូចស្តៀងកំាប់ទៅលោកគ្រូនោះដល់ដូចសលំដូចងាយហ៎គេទិញមកលក់ហ្នឹងមែនតដឹងនេះគេទិញអីដូចការសង្ស័យមែនអញ្ចឹងនេះនោះទៅទៀតហើយវាអត់ឃើញយើងទេមិនទៅគាត់អត់ឃើញទេចាគេកិនថ្មចង់និយាយកន្លែងកិនថ្មកន្លែងហ្នឹងតាមមើលហើយនេះហើយមិញឃើញឲ្យកិនឲ្យគាត់អ្នកកិនថ្មនេះចាឡើងងឹតឈឹងហ្មងចាតែកន្ធួយក្លែងជីអើមែនឯងលោកគ្រូគេសានសង់ផ្ទះតែដឹងគ្រូគេពីទឹកយកអង្គយកស្អីយកថ្មយកស៊ីម៉ងពីនៅហ្នឹងទៅនេះគេយកខ្សាច់យកអីមកដាក់ហ្នឹងទៅមើលទៅតរងគេរៀបចំកន្លែងនៅចាហើយនៅនេះវាស្រែអញ្ចឹងចាមានខ្នល់ផ្លូវចាក់បេតុងហើយខលទៅអត់លើកទៀតបែរជាតំបន់ហ្នឹងមិនគួរណាខ្សោយសេវាទេព្រោះឯដងអង្តែនខ្សែភ្លើងច្រើនលោកគ្រូសាក់តេមើលលោកគ្រូលោកគាត់ជាប់ពលក្នុងដឹងតែគាត់នៅការសង្ស័យមើលចងាយវាអត់ច្បាស់ដែរមិញចាហើយមានជាពលរដ្ឋនៅតាមដងផ្លូវហ្នឹងមានផ្ទះទាំងហើយនៅតាមហ្នឹងក៏គាត់សេវាបានជាខលទៅអត់ចូលលឿនតឹតតឹតហ្មងនំទីទៅតាមឆៅយ៉ាងហ្មងទៅហើ
គាត់នឹងដឹងឃើញឃើញទេប៉ុន្តែមិញគាត់នៅសង្ស័យវាចងាយមើលអត់ច្បាស់សេវាទេតអត់សេវាទេនេះសាលាឃុំមកបងប្អូននៅខាងខេត្តត្បូងឃ្មុំនៅខាងស្ដាំដៃនឹងសាលាឃុំចានេះមានចតឡានពីមុខនឹងសាលាឃុំនេះសាលាឃុំនៅខាងខេត្តត្បូងឃ្មុំហើយទៅសុប្រាយគាត់ដល់កន្លែងលក់នេះអត់ដឹងទេគាត់អត់ដឹងថាទទួលបានអំណោយបើដឹងនឹងសុវ័យចិត្តយ៉ាងណាបែបជានៅចាំខ្ញុំហើយតែខ្ញុំអត់ប្រាប់គាត់ទេកុំឲ្យគាត់នៅចាំខ្ញុំទៅខកខានក្នុងការរកស៊ីគាត់អីចឹងបងប្អូនអញ្ចឹងខ្ញុំសុខចិត្តដល់គាត់ចឹងចាស់នេះលោកគ្រូឲ្យផ្លូវនេះបែកទៅសួងគ្រូទៅខ្នល់ទឹងសួងនេះដែលតាមក្រាស់សាំងហ្នឹងបែកសួងងើអញ្ចឹងតាមផ្លូវនេះនៅចិត្តសាលាឃុំហើយដល់ពេលអញ្ចឹងសុវត្ថិភាពណាស់សម្រាប់បងប្អូនចង់រីថាយឯងត្រូវប៉ាន់ឯងនៅខាងហ្នឹងសម្រាប់គាត់មានប្រាក់វិវត្តអាចចាយវាយបានកន្លែងហ្នឹងជាតំបន់ទេសចរចាមកជាលឿនទៅមើលអមាប់មែនក៏អីតែឃើញអត់លើកផងមានដំដូងផ្លូវនេះខ្ញុំអត់ហ៊ានជិះលឿនទេដោយសារអីមានលំអមានឡានមានមនុស្សដែរអញ្ចឹងបងប្អូនខ្ញុំគិតរឿងសុវត្ថិភាពអញ្ចឹងខ្ញុំអត់ធានជីលឿនទេការពារសុវត្ថិភាពជួយផ្លូវតូចពិបាកជិះគ្នាទៅចិត្តដល់ហើយអញ្ចឹងដោយសារតែអ្នកអង្គុយពីក្រោយខ្លុំអញ្ចឹងមើលអត់សូវដឹងច្បាស់ថានឹងដូចមួយមែនជួយមើលគេអូស្លាកលេខម៉ូតូនឹងឯងកូនម៉ាប់ហ្នឹងមែនដោយការសង្ស័យមែនដោយការសង្ស័យមែនចាញ់ទៅផ្នែកចុះណាដោយការសង្ស័យមែនទីតាមតាន់ហើយចាអេនៅនេះដូចឥឡូវថ្ងៃនេះមិនមែនថ្ងៃអាទិត្យអញ្ចឹងអត់សូវមានមនុស្សទេគ្រូអត់ឃើញមានមនុស្សផងអត់ឃើញមានមនុស្សស្ងាត់ហ្នឹងដូចយ៉ាងស្ងាត់ហ៎មិនមានសុប្រាយគាត់ហ្នឹងហើយអញក៏មានលឺទូរស័ព្ទរោទេមានតែមកពី3ដងហ្នឹងស្មាននឹងព្រាវនឹងស្មាននឹងជួបផងតានៅក្នុងកស៊ូអត់មានសេវាខាងមុខនោះបែរមានតែកន្លែងគេលក់ច្រើនណាខ្ញុំមកទឹកអស់ខាងមុខខាងមុខនោះទេអូបងបងកុំបោះអញ្ចឹងបងនេះគេលក់ដែរនោះអានេះវាអលួយមែនប៉ុន្តែយើងកុំបោះអញ្ចឹងបើយើងទុកវាធ្វើជីនៅតាមគុំតំណាំបងឯងតែមកអត់ចូលផែខ្ញុំនៅក្នុងបងឯងយកទៅដាក់គុំតសក់ហើយនឹងគុំស្អីគេដើមស្អីគេអាពោតប្រាំងពោតប្រាំងហើយបងក៏បោះអញ្ចឹងទុកវាធ្វើជីដាក់ទៅវាអត់ដុះស្មៅហ្នឹងហើយបើខ្ញុំចង់បានបងមិនខ្ញាក់គោដែរតើឲ្យនេះគេឲ្យគោចាតែគឺសំហ្នឹងឯងចាចិត្ត3បាច់សសប៉ុណ្ណេះលោកគ្រូចាទុកអស់ហើយអញ្ចឹងចានៅសប៉ុណ្ណេះចាសល់ហែ4 5កំប៉ុងទៀតអស់ទៀតហ៎ចាមកយើងកន្លែងអែបចូលគៀនសិនហ៎ចូលគៀនសិនចាំនេះអូមួយក៏ទៅដល់មុខដល់មុនទេចាំនៅនេះគ្នាមកសាមមុនមនុស្សច្រើនណាស់សាននេះមិនក៏មានមនុស្សអញ្ចឹងម៉ាប់ឥឡូវខ្ញុំស្ងាត់មនុស្ស
ដោយសារមិនមែនថ្ងៃសៅរ៍អាទិត្យមែនហ្នឹងហើយហើយមើលទៅមានអូមកចូលលក់ដោយសារប៉ុណ្្នេះហ៎សារប៉ុណ្ណោះអញដាក់ប៉ុន្មានគីឡូចូលមកមុខបិញមុខតិចដែរមកមុខ2គីឡូនេះកាត់ទៅមកមុខទីទៀតឲ្យស្រួលកន្លែងចតឡានទេគីឡូនេះគឺលក់ឡានគេមកពិបាកចិត្តខ្លោចចេញចូលហើយឲ្យមុខគេធ្វើផ្លូវអញ្ចឹងអានោះពិបាកវិញហ៎គេធ្វើចាក់ផ្លូវបេតុងគេចូលគេពងញ៉ាយចាក់ផ្លូវទៀតខ្ញុំទៅទៅមុខចូលកន្លែងយើងហើចូលញ៉ាំអីក៏មុននោះចូលគៀនតិចទៅគេធ្វើផ្លូវបេតុងខ្ញុំទៅហើយខ្ញុំបោកខ្ញុំបោកឲ្យបោកវិញខ្ញុំបានម៉ូតូអញ្ចឹងអាកន្លែងនោះគេដឹកពីហ្នឹងទៅយកទៅចាក់ហ្នឹងអូមិត្តភក្តិឯងកុំយកកុំយកកម៉ាក្រើបអញ្ចឹងអាហ្នឹងក្រើបឲ្យទៅចាក់អំបៅតាកុំឲ្យស្វាត់ប្រើកណាប់សោមិត្តភក្តិឯងក្រើបកម៉ាអញ្ចឹងអូយឯងអើយអត់ទេកម៉ាថ្មីតាអត់ទេគេមិនគិតរឿងថ្មីថ្មីទេអារបស់ហ្នឹងគេជូតមុខជូតមាត់ឯងយកទៅក្រើបអំបៅតែញតែញថ្មីខ្ញុំតែញថ្មីទៅខ្ញុំអត់ចាំមើលជឿរកកណាប់សោជឿទៅផ្ទះមានអ្នកណាប់សោប្រើកសែងកសែងកសែងសោកសែងទូទូចឲ្យតពោះសោយកស្បៃស្បៃស្បៃពេកក៏គេមានអារម្មណ៍តែកម៉ាអាស្បៃក្រាបចានស្បៃក្រាបចានគ្នាលោកគ្រូចាំជួយឆែកក៏មើលស្បៃក្រាបចានយើងមានទី3ខ្ញុំអត់ហ៊ានប្រាប់ឯងយកពីក្រៅមកមិនចេះមិនលោកគ្រូមិនគេបងប្រុសអត់ហ៊ានប្រាប់ប្រាប់ទៅលោកខ្ញុំខុសហូតអូឥឡូវមានអីបាទមិនភ័យអើយឥឡូវឯងចាប់ពីពេលហ្នឹងទៅចាំមើលគ្នាជួយមើលអាស្បៃពណ៌សអាស្បៃក្រាបចានស្ដាងស្ដាងចាចាំមើលដឹងឃើញឃើញព្រោះអីគ្នាមោលីវ៉ាន់មកវិសៀមរៀបមិនដឹងវានៅកប់ណាបេមួយណាអញ្ចឹងណាហ្នឹងហើយហើយស្បៃហ្នឹងវិញវិញឯងក្រាបបើបានហ្មងតពីឯងក្រាបបើបានហ្មងហើយបើឯងប្រើកម៉ាល់ហើយដាក់ដូចមិញអញ្ចឹងបើគ្នាឃើញអ្នកអត់ស្គាល់ឯងគ្នាហ៊ានទិញទេនេះដឹងសាមុតភ័ក្រអញ្ចឹងណាហ្នឹងហើយរកកន្លែងចតសិនបីឲ្យមកហើយទៅដល់ទៅប្រាយមកប្រាយមិនមានតកនៅមានរបស់ពិសេសមួយមុខទៀតដែលឯងមិនតន់ដឹងអូដាក់នេះចាំដាក់ហ្នឹងកើតទេចឹងអូថ្ងៃនេះលក់អំបិលដាច់ចិត្តអស់ហើយមានឯងលក់ដាច់បានប៉ុន្មានម៉ឺនហើយបានបានទេតន់រាប់ដែរចង់ឲ្យសាក់លក់កាហ្វេនេះម្ដងសាក់មួយមឺនណានេះវាមាន20ថងបើយើងទិញតាមក្រុមហ៊ុនគេមកថងតែ1000ទេចា1000វាថ្លៃផ្ញើលើយើងវាដល់10ហ្នឹងថ្លៃផ្ញើតែរៀល5ទេដូច្នេះមកទុន1100 1200អីទេបើយើងលក់2000គឺចំណេញបាន800ដែរនេះកែវចាតែយើងគុំឈុំកែវគុំកែវទុយលំនាំពូប៉ុណ្ណាកែវកោខ្លីចឹងណាចាអានោះឆ្នាំរហូតមកឆ្នាំនេះបើយល់ល្អយើងមិនអានេះចិត្តខ្ញុំលោកគ្រូចាបើប្រឡំឡើងបើថ្លែងមុខផ្ទះយើងបើមានភ្ញៀវឈើហ្នឹងតែមកប៉ាន់កាហ្វេយើងថាខ្ញុំមានតែឆ្ងាញ់ទៀតចាំខ្ញុំណែនាំមកឯងគឺថាឧទាហរណ៍នេះខ្ញុំចិត្តខ្ញុំទៅដល់អាហ្នឹងគាត់ទិញមកកែវទៅយើងឆុងឲ្យគាត់ទៅកម្រិតប្រមាណប៉ុណ្ណេះគាត់ក្តៅក្តៅហត់ទៅហូបតែមកប៉ាន់ឲ្យប៉ាន់គាត់ទៅចែកគ្នាឲ្យបាទតែហ្វ្រីណាហ្នឹងហើយតែហ្វ្រីវាថាកាហ្វេខ្ញុំគិតលុយបាទមានរសជាតិឆ្ងាញ់ហ្មងបងខ្ញុំមានតែមួយដែលឈ្ងុយចាំខ្ញុំណែនាំឲ្យបងឯងប្រោចាប្រសាហើយខ្ញុំលើនឹងគាត់សាសួរខ្ញុំដែរសួរហ្នឹងអាអូនអាបើព្រឹកចឹងអាមានតែមានអីដាក់មកប៉ាន់ហ្នឹងហើយហើយថាយើងរវល់ដល់អញ្ចឹងអត់ចង់បានធ្វើអីគាត់ហ្នឹងបើយើងឈប់បើឆុងត្រូវបើថាឈុំត្រូវអត់ឆ្ងាញ់ទេចាឈុំកៅកុំអោយតូចពេកបើធំពេកបាទចាំមើលចឹងកៅចាស់ខ្ញុំមកស្អីវាស់មើលណាចាខ្ញុំប៉ុណ្ណេះទេប៉ុណ្ណេះប៉ុណ្ណេះបានប៉ុណ្ណេះបាទចាំមើលស្អាតខ្លួនឯងមើលប៉ុណ្ណេះឆ្ងាញ់ចាទៅគាត់នេះកៅនេះអ
ឃើញថាតាំងបើឯងនេះឯងអត់សូវព្រោះតកកច្រើនដែរណោះទេខ្លាច់អត់សូវផ្អែមដាច់ម៉ួយគេហូបទៅគេថាអំពៅខ្ញុំផ្អែមហើយឈ្ងុយក្រូចអញ្ចឹងណាចាទៅពេលខ្ញុំដាក់តកកច្រើនពេកទៅវាខូចគុណភាពអំពៅគេកុំឲ្យគេថាយើងលក់យកដាក់តកកច្រើនហើយទៅនិយាយគេសោះបងលក់ឥឡូវអំពៅមិញហ្នឹងអស់បាត់ទៅហើយហ្នឹងអញ្ចឹងមានតែទៀតអស់ហើយនៅមានអំពៅទៀតអត់មកមាននៅផ្ទះអត់ទាន់បានសកបានអីផងហ្នឹងអញ្ចឹងចាហើយជីទៅតាមផ្លូវនេះមើលទៅឡានខ្ញុំដេញតាមឯងកើតដែរដឹងមិនដែរផ្លូវហ្នឹងតែមុនអញ្ចឹងហ៎បើក្លោមយ៉ាងអីហ្នឹងបើក្លោមនិយាយរឿងថាផ្លូវជីឡានបានអត់ចង់ឆ្ងល់អញ្ចឹងបងបានឡាននេះយាយទៅខ្ញុំមកដែរមកដែរចឹងល្អដែរបងប្រុសកិនអាម៉ាប់អ្នកឌុះលក់ចឹងទៅចាអូដាក់តកកតិចតិចណាដាក់តិចតិចចឹងហើយកុំឲ្យវាសាបសាបទឹកអំពៅខ្ញុំឃើញគេលក់ដាក់តកកឡើងពេញពេញហើយឌុះតែម្លែតពេញកន្តោហ្មងតែឯងលក់ដាក់ចិនចឿននៅណានេះអូននេះដាក់ចាមកអស់មកចាអរគុណអូនអរគុណច្រើនបើតាំងបើហើយអស់នៅមិនប្រាក់អស់ហើយអស់ហើយចាតោះអញ្ចឹងទៅផ្ទះយើងបានណាឯងលក់ឆាប់អស់អំពៅមិញឃើញសន្តិញទៅផ្ទះអញ្ចឹងហើយម៉ូតូនេះដេឆេះហ្មងណោះដេឆេះផ្លែកាតអីកាតមកផ្លែហ្មងអូដេឆេះឈុលល្អមែនតើតោះឲ្យគ្នាជីតាមដេញមកក្រោយព្រោះអីកុំឲ្យឯងពិបាកដឹងកោចាថាចាំទៅដល់ជិតដល់ផ្ទះចាំផឹកឥឡូវអស់អំពៅបាទខាន់ផឹកខ្ញុំជីទៅតាមគាត់ពីក្រោយសកម្មភាពគាត់សិនបងប្អូនចាឲ្យគាត់ជីទៅផ្ទះវិញខ្ញុំជីដល់រើគាត់ខ្ញុំជីតាមផ្លូវខ្នល់ដល់ពេលនេះផ្លូវនេះក៏ទៅផ្ទះគាត់កើតដែរចាគាត់ជីតាមផ្លូវអឺឡើងមកដល់ផ្ទះបងប្អូនហើយឲ្យគាត់ចុះយកអង្គមិញញ៉ៃជីដេញតាមនិយាយទៅលក់វិញឡើងអាលោងមិញហើយលោកឡើងលោងទូហ្មងអស់លេងហ្មងអស់លេងហើយអញ្ចឹងបើនៅសល់នឹងផ្ទះមិនបាច់ទៀតម៉ាប់នៅសល់8បាច់នៅសល់ម្ដងតែ8បាច់ណោះចាឥឡូវមានកោនៅខាងក្នុងប៉ុន្តែលើកថ្មិចរួចទៅក្នុងនេះឯក្នុងនោះនៅខាងក្នុងនៅកណ្ដាលអាបេណាធំហ្នឹងបើឯងហីអូហ្នឹងហើយនេះហ៎អូហ្នឹងហើយប៉ាជួយគ្នាអញ្ចឹងធំហ៎អត់ទេហែងហែងហេអត់ទេលើកតាធ្វើម៉េចអឺអត់អីពួកហៃមិញនៅអត់ទេតាអញ្ចឹងនេះនេះជប់ជប់ជប់អត់ទេហ៎បងរោលើកអញ្ចឹងហ៎តើលើកអញ្ចឹងក៏គេលើកអញ្ចឹងដែរចំបងរោខ្លាច់តែយីគេលើកអញ្ចឹងអូបងរោខ្លាំងហើយដៃឈៀងទៅហ្មងហីតារាតារារោអូមិនធម្មតាណោះលើកដៃឈៀងមិញថាគ្នាពីរនាក់កុំអុយថាយើងខកពំសាក់ផោចំណាប់ហើយម៉ាប់ថ្ងៃហ្នឹងលក់ដាច់បានប៉ុន្មានដែរម៉ាប់បាន80000លក់ដាច់បាន80000បើផាត់ដើមទៅចំណាញ់បានប៉ុន្មានទេចង់40000 40000ថ្មង10ដុល្លារដែរណោះអូអញ្ចឹងអំពៅលក់ដាច់ចំណាញ់ពាក់កណ្ដាលណោះហ្នឹងម៉ាប់អត់ដឹងដែរបើវាយើង3បាច់អស់20000 26000តកមកបេទៀត5000ទៀត29000ហើយអាយងងៃសបាយចិត្តដេកលក់ស្រួលអត់នឹងអាម៉ាប់ដេកលក់ស្រួលបន់ឲ្យផាត់ហើយអំពៅនេះមកបាច់មិនដែរអំពៅនេះមកបាច់8000មកដាក់មកបាច់ដុល្លារអូមកបាច់តែ2ដុល្លារទេចា2ដុល្លារហ្នឹង10ដើមហើយអញ្ចឹងដល់តែ8បាច់អាយលក់ប្រហែលថ្ងៃអស់2ថ្ងៃលក់តែ2ថ្ងៃទេអស់ហើយចាហើយនេះដោយសារអាយយកទៅដាក់តាមលំមកម្ដងបានប្រហែលបាច់ដែរដាក់3បាច់បានតែ3បាច់ទេខ្ញុំស្ទាបស្ទងដែរដាក់3សិនស្អែកបានឡើង4
អញ្ចឹងហ៎ចាយើងដូចថាហ្នឹង3អស់អញ្ចឹងស្អែកយើងឡើង4អីចឹងណាយើងមិនមែនចេះតែដាក់តាមយើងចង់បានច្រើនអត់ទេយើងស្ទាបស្ទង់ថាហ្នឹងអស់3ស្អែកយើងថែមមួយទៀតអញ្ចឹងទៅ4ហើយបងប្អូននេះខ្ញុំកំពុងតែណែនាំមិត្តភក្តិខ្ញុំឲ្យលក់ណែមខ្ញុំរត់មួយដែលណែមនៅក្នុងភូមិគាត់លក់មានអនាម័យស្អាតហើយគាត់មានផ្លឹកកទួតនៅខាងក្នុងឲ្យស្រាច់ចាហើយប្រើត្រីសុតហើយគាត់ធ្វើផ្ទាល់នៅតាមផ្ទះហើយណែមនេះក្នុង10គ្រាប់គាត់លក់តម្លៃលក់រាយគាត់លក់5,000តែបើយើងយកជាដុំចាប់ពី100គ្រាប់ឡើងទៅគាត់លក់តែមួយចកោម10អញ្ចឹងគាត់លក់តែ3,500ឯងអញ្ចឹងមិត្តភ័ក្តិឯងមួយចកោមស្មើនឹង10មិត្តភ័ក្តិឯងលក់បានចំណេញ1,500អញ្ចឹងក្នុងមួយថ្ងៃមិត្តភ័ក្តិឯងលក់បានតែ10ចកោមបាន15,000បូកពីលើជាមួយតាំងអំពៅទៀតណាមិត្តភ័ក្តិហើយអញ្ចឹងហើយបោកឲ្យបងប្អូនយើងមើលមួយមើលតើឲ្យតំណងយ៉ាងណាចាមកមើលអាមបោកអាមបោកឲ្យគាត់មើលមើលណែមនេះមានម្ទេសមានគ្រឿងហើយអូណែមនេះមើលទៅ fresh ហើយថ្មីហើយវាមានជាតិជូរឆ្ងាញ់ហើយខ្ញុំបានភ្លក់ហើយហើយខ្ញុំបានភ្លក់ហើយខ្ញុំត្រូវមាត់ដោយថាជាតិនេះមានផ្លែកទូអីមានផ្លឹកកទូនៅហ្នឹងបងប្អូនអញ្ចឹងអើយសាច់ត្រីសុទ្ធទៀតហើយគេដាក់សាច់ត្រីសុទ្ធហើយម្ទេសនៅណាមិញច្រងមើលមកនៅក្រោមនៅក្រោមមើលបុតណាកំហុងកំហុងម្ទេសហ្នឹងមានម្ទេសហើយហើយមិត្តភ័ក្តិឯងសាក់ដាក់ចូលមាត់មើលមានរសជាតិយ៉ាងណាណែមនៅខាងខេត្តកំពង់ចាមបងប្អូនគាត់ធ្វើនេះមានម្ទេសអញ្ចឹងមានម្ទេសស្រស់ស្រស់អញ្ចឹងហើយសង្ឃឹមថាមិត្តភ័ក្តិលក់មួយថ្ងៃដាច់បានចាប់ពី10ឡើងទៅមិត្តភ័ក្តិហឺមួយថ្ងៃ10,000ឡើងទៅឃើញហើយហើយអញ្ចឹងគាត់ប្រាប់ដែរគាត់បញ្យល់ដែរគាត់ថាណែមនេះគេលក់មួយថ្ងៃចូល500គ្រាប់បើយើងបញ្យល់តាមធុងតាំងពៅនៃនងបញ្យល់អញ្ចឹងព្រោះអីភាសាទៅមួយម៉ាត់ចង់ភាសាទៀតណាព្រោះអីណែមនេះភាសាមួយម៉ាត់ហើយចង់ដាក់មួយម៉ាត់ទៀតចាវាមានជាតិជូរជូរដូចថាមានជាតិឈ្ងុយជាមួយម្ទេសនេះចាមួយនោះអាស្លឹកអំពិលនិយាយរួមទៅតាំងពីខ្ញុំដើរកន្លងមកខ្ញុំអត់ទាន់ដែរឃើញណែមដែលគាត់មានខ្ចប់ផ្លឹកកទូតនៅហ្នឹងទេច្រើនតែឃើញមានតែម្ទេសហើយនេះលើកទី1ដែលខ្ញុំបានឃើញណែមបែបហ្នឹងបងប្អូនហើយអញ្ចឹងឃើញថាម៉ាប់នៅក្នុងធុងនោះមានប្រហែលអត់មានគេកំងអាគេកំងអាប៊ីយ៉ាទេអឺយកទៅខាងណាវិញនេះម៉ាប់នោះយកទៅឲ្យគេនៅចកានៅខាងចកាចកាណាហើយអូនៅក្នុងធុងនេះច្រើនសម្បើមរបស់គាត់ចាហើយដាក់បោកជាមួយណែមនេះតែគាត់ធ្លាប់បានប្រសាងហើយគាត់កំងទិញរហូតហើយអញ្ចឹង10គ្រាប់5,000អញ្ចឹង10គ្រាប់នេះចំណេញបានដល់1,500សំរុំដែរចាអញ្ចឹងជួយបន្ថែមមិត្តភក្តិខ្ញុំបានចំណូលកាន់តែបន្ថែមបងប្អូនអញ្ចឹងតំណងឆ្ងាញ់មែនតែនមែនតែនហើយបងប្អូនណាបានមកលេងនឹងបានភ្លក់ណែមហើយចាគាត់ដាក់បញ្ជូនៅនឹងធុងតាំងបើទៀតខ្ញុំរៀបចំឲ្យគាត់លក់អញ្ចឹងចំណូលបន្ថែមទៀតឲ្យបានចាប់ពី$20ឡើងទៅក្នុងមួយថ្ងៃណែមនេះខុសពីណែមដែលខ្ញុំធ្លាប់ទិញដាក់ប្រអប់ត្រីទាំងអស់ហ្មងត្រីសុតណែមនេះត្រីសុតអញ្ចឹងមានរសជាតិឆ្ងាញ់មែនតែនឆ្ងាញ់ចុះមកហូបអាចចង់ហូបទៀតអញ្ចឹងណាចា៎ជារសឆ្ងាញ់ហើយបុគ្គលិកជ្រក់4-5នាក់អូនៅយើងឆ្ងាញ់អ្នកភាសាក៏គាត់ឆ្ងាញ់ដែរសំខាន់បដលើអនាម័យហើយបុគ្គលិកគាត់ឡើង4-5នាក់ឯណោះអញ្ចឹងហើយមិត្តភ័ក្តិនឹងទទួលភាពមានបានតែថ្ងៃមុខហើយចា៎ហើយខ្ញុំសប្បាយចិត្តមែនតែនហើយអង្គរនេះម៉ាប់អង្គរនេះចំនួន50គីឡូហើយឯងពិតតែជាមិនទាន់ដឹងទេថាម្ចាស់អំណោយគាត់មានឈ្មោះអីមែនទេម៉ាប់អត់ចេះឆ្ងល់លោកគ្រូនឹងឌីណាចេះតាមហ្នឹងតាមស្មើតាមវាយដែរជីកគិតតាមហុយដែរព្រោះអីខ្ញុំមកដល់ផ្ទះម្សាយឲ្យដូចថាអត់ឃើញព្រោះឯងទៅស៊ីបាត់ចាទៅ2ថ្ងៃហើយចាថ្ងៃទី1អត់ឃើញថ្ងៃទី2អត់ឃើញក៏ទៅធ្វើកន្លែងផ្សេងអញ្ចឹងណាចាហើយអ៊ំចាស់ហើយក៏បានដឹងផងឲ្យគាត់ចាំទៅថៃក៏បាត់យូរមែនខ្ញុំទៅលក់ឆ្ងាយឆ្ងាយដែរហើយខ្ញុំក៏សុំទោសឲ្យអ្នកមីងដែលជាម្ចាស់អំណោយផងដោយថាជូនមកអាម៉ាប់នេះ2ថ្ងៃទៅ3ថ្ងៃទៅហើយហើយខ្ញុំជាប់ចោះធ្វើអំណោយតាមភូមិទៅហើយអាម៉ាប់គាត់ចេះតែចោះលក់តាំងបើអត់នៅផ្ទះអញ្ចឹងខ្ញុំមកចេះតែអត់ជួបនេះគឺថាដេញតាមរើដូចស្អីអញ្ចឹងមិញដូចតាមចេះឆ្ងល់ពីណាជិះឡានតាមពីក្រោយរហូតប្រអន់ប្រអន់ដែរអឺតាមពិតខ្ញុំមើលប្រហែលពីចង្ងាយវាអត់ច្បាស់ប្រហែលមើលឃើញខ្ញុំស្គាល់ស្គាល់ឡាន
ហើយអញ្ចឹងខ្ញុំចង់ឲ្យឯងមុននឹងឯងទទួលអំណោយខ្ញុំចង់ឲ្យឯងស្គាល់ឈ្មោះឲ្យគាត់សិនណាម៉ាប់ណាហើយគាត់មានសេចក្តីស្រឡាញ់និងអាណិតដល់ឯងមានមេត្តាដល់ឯងថ្នាក់ណាហើយលឺហើយចាំមើលឯងមានអារម្មណ៍ថាម៉េចឲ្យគាត់ស្រឡាញ់មែនតើហើយគាត់អាណិតពីអ្នកបងដែលប្រវត្តិកំសត់ដែលគាត់តាមមើលខ្សែជីវិតឯងកន្លងមកហ្នឹងជាច្រើនដងហើយមើលតើគាត់ដូចថាឃើញឯងបានសពគ្រប់ហើយគាត់នៅតែជួយទៀតដោយសារតែទឹកចិត្តនេះក្តីស្រឡាញ់របស់គាត់ហើយចាំស្ដាប់មួយខ្ញុំទាំងអស់គ្នាតើឈ្មោះម្ចាស់អំណោយដែលគាត់ជួយអាម៉ាប់នេះគាត់មានឈ្មោះអីបងប្អូនចាហើយគាត់រស់នៅទីណាចាខ្ញុំលោកប៉ែនធៀមជំរាបសួរមួយនេះណាមួយម៉ាប់នឹងគ្រួសារព្រមទាំងលោកគ្រូដែលជាណាំដែលជាមួយនេះណាខ្ញុំនឹងខ្ញុំនៅប្រទេសកាណាដារស់នៅទីក្រុងភីតបារូនេះជាក្រុមគ្រួសាររបស់ខ្ញុំហើយខ្ញុំក៏បានផ្ញើក៏បានមើលពីប្រវត្តិក្មួយម៉ាប់និងគ្រួសារមើលទៅដូចជាកំសត់ខុសគេខ្ញុំសត្វយត់តែមែនទែនគួរឲ្យអាណិតណាស់មើលហើយក៏ត្រមអត់ទឹកនេះមិនបានគួរឲ្យអាណិតហើយនេះលុយមីញ៉ាលុយទៅមានចំនួន160ជូនមួយឌីណា30ហើយនៅសល់130ហើយទិញក៏ចំនួន1បេ50គីឡូនៅសល់ជូនក្មួយម៉ាប់ហើយនឹងគ្រួសារចង់ធ្វើអ្វីចង់យកទៅធ្វើអ្វីស្រាប់តែក្មួយម៉ាប់ទៅហើយនេះមានសូមជូនពរឲ្យក្មួយម៉ាប់រកស៊ីមានបានចម្រុងចម្រើនអាយុវែងរស់ស៊ីកបកបអ្នកមួយហើយនឹងឌីណាធូអូខេអរគុណច្រើនក្មួយទាំងអស់គ្នាហើយមកមកលឺហើយសុវ័យចិត្តអត់មិញសុវ័យចិត្តបើសុវ័យតែដៃមួយរៀបរាប់ទៅហើយវាក្តុកក្តួលអូផងហើយខ្ញុំក៏សូមអរគុណអ្នកមេងដែលបានជូនក្មួយ30ដុល្លារចា៎ហើយអញ្ចឹងខ្ញុំសូមបកលប្រាក់ជូនអាម៉ាប់តាមពាក្យសនំពើរបស់គាត់ហើយម៉ាប់បានតាំងកោហើយបានទាំងលុយទៀតឯងអត់ដឹងអញ្ចឹងឯងសុវ័យចិត្តខ្លាំងអញ្ចឹងណាសុវ័យចិត្តសុប្រៃថាឲ្យដឹងទាំងកោណាមុននៅកន្លែងកិនតាំងពើលក់នៅតាមសែ100មិញណាខ្ញុំថាតាមហើយដល់ពេលឲ្យស្ដាប់បណ្ដឹងថាបានលុយទៀតមានអារម្មណ៍អូយ៉ាងណាចឹងណៃពងរំផើលើបានលុយនេះទទួលបានទឹកប្រាក់ពីលើនេះ400,000រៀល400,000រៀលណាមិត្តភ័ក្ដិហ្នឹងហើយហើយមិត្តភ័ក្ដិឯងរាប់លុយហ្នឹងមើលតើគ្រប់ចំនួនដូចគ្នាមានសាសអត់ចាខ្ញុំរាប់ណាចាពីអត់ទេអត់ធ្វើលំលំចឹងតែលាក់អីអីអីដាច់ដាច់អស់មកតែលាក់អីអីដាច់ដាច់អីមួយមួយ1ចា2 3 4 5 6 7 9 10ចា10 15ចា20 25 35 400,000 400,000គ្រប់ប៉ុណ្ណោះគ្រប់ក្របៃហើយនេះមួយទៀតនេះគឺជាកាក់សេនដែលខ្ញុំយកទៅទិញជាលុយខ្មែរមកគ្នាដូរជាលុយខ្មែរព្រោះអីការខ្ញុំទទួលបានជាប្រាក់ដុល្លារអញ្ចឹងប្រាក់ដុល្លារវាមានហាងឆេងខ្ពស់ជាងលុយខ្មែរដល់ពេលយើងទៅទិញលុយខ្មែរគេមានបន្ថែមកតុយកាក់សេនពីលើបងប្អូនអញ្ចឹងហើយកតុយកាក់សេន100ដុល្លារនេះទទួលបានទៅដល់តែ 13,100 រៀលចាហើយបើសិនជា100ដុល្លារហាងឆេងធម្មតាទទួលបានស្មើគឺតែ400,000ទេ100ស្មើនឹង400,000តែបើហាងឆេងធ្លាក់អត់បាន400,000ទេតែបើហាងឆេងឡើងអាចលើសពី400,000អញ្ចឹងទៅចាហើយអញ្ចឹងនេះគឺជាប្រាក់ 13,100 រៀលឯងចូលនឹងទទួលដាក់លុយនេះចុះសិនហើយឯងទទួលលុយកាក់សែនឯងរាប់មើលតើគ្រប់ចំនួនអត់ចា5 1000 1005 2000 10001500 3000 3500 4000
5,000 5,000 5,000 6,000 6,000 7,000 7,000 8,000 9,000 10,000 11,000 12,000 13,000 14,000 15,000 16,000 17,000 18,000 19,000 ក្របប៉ុណ្ណោះអញ្ចឹងដាក់ចូលគ្នាបានណាណោះទាំងទុយកាក់សែនទាំងលុយដុំគ្របប៉ុណ្ណោះចា 31,100 ហើយមិត្តភ័ក្តិមានពាក្យពេចន៍អីចង់ថ្លែងអំណរគុណទៅដល់អ្នកមីងដែលជាម្ចាស់អំណោយមិត្តភ័ក្តិកូនជួយចុះមិត្តភ័ក្តិមួយសូមអរគុណដល់អ្នកមីងជាដែលជាម្ចាស់អំណោយដែលបានឧបត្ថម្ភជាអង្គ50គីឡូព្រមទាំងលុយ100ដុល្លារជួយដល់ក្មួយព្រមទាំងក្រុមគ្រួសារក្មួយនេះក្មួយសូមជូនពរដល់អ្នកមីងម្ចាស់អំណោយសូមឲ្យបានជួបតែសេចក្តីសុខសេចក្តីចម្រើននិងរកទទួលទានមានបានសូមទេវតាឆ្នាំថ្មីតាមថែរក្សាក្រុមគ្រួសារអ្នកមីងម្ចាស់អំណោយទាំងអស់សូមឲ្យបានជួបតែសេចក្តីសុខសេចក្តីចម្រើនឲ្យមានអាយុវែងកុំឲ្យមានជំងឺឈឺស្កាត់មកបៀតបៀនដល់ក្រុមគ្រួសារអ្នកមីងឡើយក្មួយមានសេចក្តីរំភើបខ្លាំងណាស់ដែលបានអ្នកមីងឃើញក្មួយលំបាកហើយអ្នកមីងមានចិត្តជួយក្មួយនេះក្មួយពិតជារំភើបរកពាក្យអ្វីមកថ្លែងមិនបានទេមានតែពាក្យថាសូមជូនពរអ្នកមីងម្ចាស់អំណោយសូមបានសុខសប្បាយកុំឲ្យមានជំងឺឈឺស្កាត់អ្វីឡើយសូមអរគុណអ្នកមីងច្រើនដែលបានជួយក្មួយចាជួយមានតែប៉ុណ្ណឹងទេហើយបងបងមានពាក្យពេចន៍អីចង់ថ្លែងអំណរគុណទៅដល់អ្នកមីងដែលជាម្ចាស់អំណោយហើយបងក៏ជួយមានប្រសាសន៍ចាស់បងខ្ញុំមានពាក្យអីទេខ្ញុំមានរៀបរៀងដៃ10សូមអរគុណទៅអ្នកមីងដែលនៅប្រទេសក្រៅដែលបានមកជួយប្អូនទាំងពីរអ្នកទាំងគ្រួសារសូមជូនពរក្នុងឆ្នាំនេះឲ្យអ្នកមីងមានសេចក្តីសុខនិងសេចក្តីចម្រើនមានប្រជជនកាន់តែសុខភាពល្អតរៀងទៅទាំងក្រុមគ្រួសារទាំងអស់បាទបងមានប៉ុណ្្នឹងទៅជូនពរឲ្យសុខសប្បាយទាំងហ្នឹងហើយក្នុងឆ្នាំថ្មីហ្នឹងចាក្នុងឆ្នាំទៅមុខទៀតក៏ឲ្យសុខសប្បាយរហូតទៅចាហើយបងអរខ្លាំងហើយអាម៉ាប់អរខ្លាំងចង់តែដៃមួយផ្ទះបានមកខាងចាក៏ហើយជាចុងក្រោយនេះនឹងខ្ញុំសូមថ្លែងអំណរគុណទៅដល់អ្នកមេងដែលតែងតែជួយតាមដានទស្សនាវីដេអូនឹងខ្ញុំតាំងពីដើមមកឥឡូវនេះបានជួយដល់មិត្តភក្តិខ្ញុំអាម៉ាប់ទៀតចាជួយទៅដល់ថាមកកងកនេះ50គីឡូហើយមានទឹកប្រាក់ពីលើចំនួន100ដុល្លារជួយគាត់ដើម្បីឲ្យផ្គត់ផ្គង់ឲ្យអាម៉ាប់ឲ្យរស់ស៊ីអាម៉ាប់ចង់ទិញអីតាមអវ័យដែលតាមការគូអាម៉ាប់ទិញអញ្ចឹងហើយទឹកចិត្តមហាបុណ្យកុសលនេះធំទលំទលាយណាស់ដូច្នោះហើយនាងខ្ញុំសូមថ្លែងអំណរគុណទៅដល់អ្នកមីងសូមជូនពរអ្នកមីងមានសុខភាពល្អសំណាំល្អគ្រប់ពេលចាហើយមួយទៀតក៏សូមជូនពរអ្នកមីងចាប់ពីថ្ងៃនេះទៅរកស៊ីទទួលទានមានបានសូមមានប្រាក់ហូរចូលទាំងដុំចាហើយមួយទៀតក៏សូមឲ្យអ្នកមីងធ្វើដំណើរទីចិត្តទីឆ្ងាយសូមឲ្យមានសុខភាពគ្រប់ពេលហើយជាចុងក្រោយនេះនាងខ្ញុំក៏សូមឲ្យថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងដែលកំពុងទស្សនាផ្ទាល់ឥឡូវនេះដោយសារតែមានគុណបុណ្យគាត់បានជួយមើលជួយទស្សនាជួយចុច Like ជួយ Subscribe កន្លងមកបាន Channel នាងខ្ញុំបានដំណើរការល្អដល់សប្តាហ៍នេះក៏ដោយសារតែបានគុណបុណ្យគាត់ដូច្នោះហើយនឹងខ្ញុំសូមជូនបុណ្យសូមហាបុណ្យកុសលដែលខ្ញុំបានពេញក្នុងថ្ងៃនេះក្តីថ្ងៃកន្លងមកក្តីថ្ងៃនេះនេះក្តីនឹងខ្ញុំសូមប្រម៉ែប្រម៉ោចែកជូនទៅដល់ពុកម៉ែបងប្អូនអ៊ំពុំមីងដែលកំពុងទស្សនានេះសូមឲ្យបានមគ្គផលកុសលផលបុណ្យឲ្យបានស្មើខ្ញុំដែរចាឲ្យមួយទៀតនឹងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយណាដែលនឹងខ្ញុំនិយាយស្ដីទៅក្រែងលោវាមានការលលួមិនសមរម្យម្ដេចម្ដាក្ដីសូមបងប្អូនពុកម៉ែអ៊ំពឹងមីងជួយខន្តីអភ័យទោសដល់រូបនឹងខ្ញុំឌីណាផងចាឲ្យម៉ាប់ឲ្យគ្នាលីអញទៅប៉ុណ្ណេះសិនណាជូនបើឯងរកស៊ីមានបានហើយសំណាងល្អហើយសូមឲ្យមានប្រាក់ហោចូលទាំងដុំដោយទឹកបាក់ធនុបទុំមិនជាប់ចាប់ថ្ងៃទៅមុខសូមជួនពើឲ្យមានឡានជិះឆាប់ៗណាអូសាធុកហើយដូចបងក៏ដូចគ្នាណាបងណាជួនពើបងឯងសំណាងល្អសូមកុំឲ្យមានជំងឺឈឺស្កាត់ចាអរគុណហើយឆាប់សំលួយបានឆាប់សំលួយបានដាក់ថ្មញ៉ឹងបងហ៎ចាហើយអេចង់ស្អាតដែរហើយបងនិយាយមកដូចមានអារម្មណ៍ហើយក្ដុកក្ដួលទឹកចិត្តមើលទៅរលីងរលងអូបងអររំភើបខ្លាំងហ្នឹងទឹកភ្នែកអូខ្លាំងទៅសុវ័យចិត្តខ្លាំងហើយខ្ញុំទៅសារគាត់ដែរដៃមកចាហៀងជិះម៉ូតូបានណាខ្ញុំសារគាត់ជាដូចថា
មនុស្សដែលមានទឹកចិត្តគេហៅថាក្លាហានរឹងមាំល្អហើយអង្គមិនឃើញកាធៀបអ្នកឯងទៀតខ្ញុំចង់ឲ្យមនុស្សជួយឃើញគាត់អន់ដៃចានៅពេលគាត់កាធៀបរួចចាអញ្ចឹងឲ្យបងប្អូនខ្ញុំសូមអរគុណសូមជម្រាបលាចា